តែខ្ញុំគ្រាន់តែរំលឹកបងប្អូនថាវាគឺជារឿងខាតចំពោះបងប្អូនដែលបិទផ្លូវចិត្តបងប្អូនខាតរឿងអីបងប្អូនអត់បានដឹងរឿងពិតសម្រាប់ខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំចូលចំណេះដឹងបានប៉ុណ្ណឹងរហូតដល់ខ្ញុំអភិវឌ្ឍខ្លួនឯងមកដល់កន្លែងនេះរួចហើយនឹងចែកចំណេះដឹងរបស់ខ្ញុំទៅដល់អ្នកដទៃទៀតនោះគឺមនុស្សខ្ញុំខ្ញុំជឿជាក់លើក្បាលខ្លួនខ្ញុំខ្លាំងណាស់រាល់ការនិយាយរបស់អ្នកដទៃខ្ញុំតែងតែបើកចិត្តចំហដើម្បីស្ដាប់ពីព្រោះខ្ញុំយល់ថាក្បាលរបស់ខ្ញុំមានតម្រងច្បាស់លាស់ណាស់គ្មានអ្នកណាមួយអាចបង្វិលក្បាលរបស់ខ្ញុំបានទេខ្ញុំត្រូវតែបើកឱកាសឲ្យខ្លួនខ្ញុំដើម្បីដឹងការពិតខាងក្រៅកាលណាយើងមានអកតេដោយយល់ថាវាអញ្ចេះឬវាអញ្ចោះវាអត់មានខាតប្រយោជន៍សម្រាប់អ្នកដទៃទេក៏ប៉ុន្តែវាខាតប្រយោជន៍សម្រាប់ខ្លួនអ្នកផ្ទាល់ពីព្រោះអ្នកមិនបានដឹងការពិតអញ្ចឹងហើយបានជារឿងរ៉ាវច្រើនណាស់ដែលអ្នកដទៃគេបានជួបហើយខ្ញុំមិនដែលបានរស់នៅក្នុងស្ថានភាពនំទាល់តែសោះក៏ប៉ុន្តែពេលដែលខ្ញុំនិយាយមានលក្ខណៈលំអិតជ្រៅជាងមនុស្សដែលកំពុងតែស្ថិតក្នុងស្ថានភាពនំទៀតផងដោយរឿងជីវិតប្តីប្រពន្ធខ្ញុំមិនដែលមានប្តីមានប្រពន្ធផងហើយអ្វីខ្ញុំយល់ពីជីវិតប្តីប្រពន្ធហើយអ្វីបានជាខ្ញុំយល់ពីជីវិតរបស់មនុស្សដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនបើចិត្តខ្ញុំមិនដែលបែបនំទាល់សោះពីព្រោះខ្ញុំបើកចិត្តចំហដើម្បីគិតរហូតដល់មានពេលខ្លះខ្ញុំនិយាយថាខ្ញុំយល់អំពីអ្នកឯងជាងអ្នកឯងយល់ខ្លួនឯងទៀតផងពីព្រោះពេលដែលចិត្តអ្នកឯងចង់បានអ្វីអ្នកឯងសម្លឹងទៅខាងក្រៅដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តរបស់អ្នកឯងអ្នកឯងមិនបានសម្លឹងទៅក្នុងចិត្តរបស់អ្នកឯងថាតើការចង់បានក្នុងចិត្តរបស់អ្នកឯងនោះត្រូវឬខុសឡើយពេលដែលចិត្តរបស់អ្នកឯងដែលពេញទៅដោយតណ្ហាសម្លឹងទៅខាងក្រៅដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តរបស់អ្នកឯងដែលពេញទៅដោយតណ្ហានោះភ្នែករបស់ខ្ញុំបានសម្លឹងទៅកាន់បេះដូងរបស់អ្នកឯងនៅពេលដែលអ្នកឯងបេះដូងរបស់អ្នកឯងទៀមទាពេញទៅដោយតណ្ហាអ្នកឯងមិនបានមើលបេះដូងរបស់អ្នកឯងឡើយក៏ប៉ុន្តែភ្នែកអ្នកឯងមើលទៅខាងក្រៅដើម្បីដោះស្រាយបញ្ហាបេះដូងរឿងអីដែលអ្នកឯងស្គាល់បេះដូងរបស់អ្នកឯងកើតនៅពេលដែលអ្នកឯងកំពុងតែរំភើបភ្នែកទៅខាងក្រៅដើម្បីដោះស្រាយបញ្ហាក្នុងបេះដូងរបស់អ្នកឯងដែលពេញទៅដោយតណ្ហាខ្ញុំបានសម្លឹងជានិច្ចកាលទៅដល់ដង្ហើមរបស់បេះដូងអ្នកឯងរឿងអីដែលខ្ញុំមិនយល់នេះគឺជារបៀបនៃការចូលចំណេះដឹងរបស់ខ្ញុំខ្ញុំជឿជាក់នៅលើក្បាលរបស់ខ្ញុំខ្លាំងណាស់ម៉ែខ្ញុំគាត់ប្រាប់ខ្ញុំតាំងពីតូចមកថាកូនពេលដែលកូនជួបមិត្តភក្តិចូលចំណងចូលចំណោមកុំសឹងពេកណាកូនអាចយករឿងពីផ្ទះរបស់ខ្លួនទៅនិយាយគេដាក់រឿងអីមកនិយាយជាមួយគេទៅកូនហើយបើគ្មានរឿងអីនិយាយកូនអង្គុយស្ដាប់គេទៅគេនិយាយរឿងអីក៏ដោយកូនចេះតែស្ដាប់ទៅកូននឹងយល់ច្រើនអំពីជីវិតអ្នកខ្លះគេថាដាក់គូតដាក់មាត់ខ្លាចតែមិនបាននិយាយដល់ពេលខ្ញុំវិញខ្ញុំជិះឡានក្រុងជួនកាលមកតាមផ្លូវខ្ញុំអត់និយាយទេបងប្អូនប៉ុន្តែភ្នែកខ្ញុំបើករហូតថាខ្ញុំស្ដាប់អ្នកជុំវិញនិយាយខ្ញុំឃើញពួកគេនិយាយខ្ញុំដឹងពីមនុស្សដែលលប់ក្នុងតណ្ហាហ្នឹងវានិយាយពីរឿងអី
វានិយាយពីរឿងកូននិយាយពីរឿងប្រពន្ធនិយាយពីរឿងតំណែងនិយាយពីរឿងតួនាទីហើយខ្ញុំចេះតែស្ដាប់ទៅដល់បេះដូងរបស់វារឿងអីដែលខ្ញុំមិនយល់នៅពេលដែលវានិយាយនោះវាមិនបានគិតទៅដល់បេះដូងរបស់វាផងនោះវាគិតតែដោះស្រាយបញ្ហានៅក្នុងបេះដូងរបស់វាតែវាមិនដាល់ដាក់ចិត្តរបស់វាសម្លឹងទៅកាន់បេះដូងរបស់វាថាយីចិត្តអញកំពុងតែគិតអីវាអត់មានគិតទៅដល់បេះដូងរបស់វាប៉ុណ្ណឹងវាគិតតែដោះស្រាយបញ្ហាដែលមានក្នុងបេះដូងរបស់វាអញ្ចឹងបានជាមានពេលខ្លះខ្ញុំនិយាយថាខ្ញុំបានយល់ពីអ្នកឯងយល់ពីដង្ហើមរបស់អ្នកឯងជាងអ្នកឯងទៅទៀតរហូតដល់ខ្ញុំបានចំណេះដឹងពីមនុស្សដែលមិនគួរបានចំណេះដឹងតរសោះគឺមនុស្សល្ងងហ្នឹងខ្ញុំបានចំណេះដឹងពីមនុស្សល្ងងហ្នឹងតាមរយៈនៃការសង្កេតយកមកអភិវឌ្ឍខ្លួនឯងផងយកមកចែកជាចំណេះដឹងទៅដល់មនុស្សផងគ្នាផងហើយចុះវាហេតុអីបានជាខ្ញុំនិយាយនេះខ្ញុំមិនទាន់និយាយថាខ្ញុំនិយាយត្រូវឬខុសទេហេតុអីបងប្អូនអត់ស្ដាប់ហេតុអីបានមិនស្ដាប់បងប្អូនមិនក៏មិនបើកចិត្តចំហដើម្បីទទួលយកអ្វីដែលខ្ញុំនិយាយហ្នឹងយកទៅគិតឲ្យវាឃើញការពិតបើខ្ញុំបោកឲ្យដឹងថាវាបោកបើខ្ញុំជួយឲ្យដឹងថាវាជួយបងប្អូនបិទផ្លូវចិត្តហ្នឹងសួរតែខាតខ្ញុំឬយ៉ាងម៉េចវាមានខាតខ្ញុំទេបងប្អូនខ្ញុំអត់មានជាប់ជំពាក់ចំពោះបុគ្គលដែលមិនមានតម្លៃសមនឹងឲ្យខ្ញុំជំពាក់ឡើយខ្ញុំមិនដែលជំពាក់ចិត្តចំពោះបុគ្គលដែលមិនមានតម្លៃសមឲ្យខ្ញុំជំពាក់ឡើយជួនកាលខ្ញុំមើលឃើញមនុស្សដែលរស់នៅបំរើតណ្ហាតាមទ្វារទាំង6របស់ខ្លួនគិតតែពីរឿងស៊ីគិតតែពីរឿងស្រួលគិតតែពីរឿងរួមភេទខ្ញុំមើលឃើញពួកអានឹងមានតម្លៃតិចជាងសត្វដែលរឆានទៅទៀតបងប្អូនមនុស្សប្រភេទហ្នឹងមិនមានតម្លៃសម្រាប់វិញញើសទាញឈាមរបស់ខ្ញុំឲ្យស្រក់លើផែនដីឡើយ